សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្រណោះណាស់បំរើម្ចាស់3ជំនាន់ដល់អាយុ117ឆ្នាំក្របីមួយក្បាលនេះទោះបីដាច់ស្មៅដាច់ទឹកក៏រងចាំម្ចាស់មកដល់ទៅបិទភ្នែងចាក់ចេញទៅកសិករវ័យចំណាស់ម្នាក់មានឈ្មោះថាលងប៊ីងនៅតៃវ៉ាន់ជាម្ចាស់ក្របីចំណាស់មួយក្បាលដែលវាបានធ្លាប់ធ្វើការបំរើគ្រួសារគាត់3ដំណរមកហើយ6ឆ្នាំមុនដោយឃើញវាចាស់សុខភាពខ្សោយមិនអាចធ្វើការបានទៀតក៏យកវាទៅផ្ញើនៅជំរំប្រមូលផ្ដុំគោក្របីចាស់ចាស់ថ្ងៃមួយអ្នកថែទាំនៅជំរំនោះពិនិត្យឃើញក្របីនេះលែងមានស្មារតីភ្លឺស្វាងទៀតហើយហាក់ដូចជាគ្មានកម្លាំងកំហែងគេក៏ផ្ដល់ព័ត៌មានឲ្យលោកប៊ីងដឹងលោកក៏ប្រញាប់យកស្មៅល្អល្អមកជួបវាក្របីនេះពេលឃើញម្ចាស់ស្មារតីរបស់វាហាក់ភ្លឺស្វាងស្វាហាប់ជាងមុនច្រើនហើយប្រឹងទំពេស្មៅស្រុកកំណើតដែលលោកប៊ីងយកមកឲ្យមួយសន្ទុះក្រោយវាក៏បាត់ភ្នែកហើយចាក់ចេញទៅយ៉ាងស្ងប់ស្ងៀមលោកប៊ីងបានយកតាមនៅក្រណាត់ពណ៌លឿងមួយផ្ទាំងគាត់យកវាមកដណ្ដប់ពីលើក្របីចំណាស់រួចស្រក់ទឹកភ្នែកស្រែកបួងសួងថាអរគុណណាស់ដែលបានធ្វើការយ៉ាងព្យាយាមក្នុងអំឡុងពេលកន្លងមកសូមឯងទៅចាប់ជាតិក្នុងត្រកូលគ្រូសាមានដើម្បីរស់នៅប្រសើរជាងលោកពោលថាបើគិតតាមអាយុជីវសាស្ត្ររបស់មនុស្សវាមានវ័យ117ឆ្នាំហើយក្របីនេះពិតជាមាននិស័យនឹងម្ចាស់ព្រោះរងចាំដល់ម្ចាស់មកទើបវាចាក់ចេញទៅចានេះគឺជារឿងមួយដែលធ្វើឲ្យយើងចាប់អារម្មណ៍មែនទែនពីព្រោះថាក្របីវ័យចំណាស់នេះមានអាយុរហូតដល់117ឆ្នាំទើបបានវាងំហើយមុននឹងវាងំវាក៏បានរងចាំម្ចាស់វាមកសិនទើបបានវាទំពាស្មៅដែលម្ចាស់យកមកនោះហើយក៏បានបិទភ្នែកងាប់សន្សឹមទៅយ៉ាងស្ងៀមស្ងាត់តែម្ដងវាពិតជាមានមនោសញ្ចេតនាខ្លាំងមែនទែនជាមួយនឹងម្ចាស់របស់វាយើងមើលតាមរយៈរូបភាពនេះយើងឃើញថាក្របីនេះវាពិតជាគួរឲ្យអាណិតមែនទែនវាហាក់បីដូចជាសមាជិកម្នាក់នៃគ្រួសាររបស់លោកតារូបនោះអញ្ចឹងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះតើក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា